ពីវនីអោយប្រសិទ្ធអ៊ីស្លាមទាំងអស់ដែលកំពុងតែរស់នៅក្នុងប្រទេសកម្ពុជាត្រូវប្រកាន់ភ្ជាប់ជាមួយនឹងភាពសុខដុមភាពមិនត្រូវធ្វើឲ្យមានភាពជ្រុលនិយមកើតឡើងនៅក្នុងប្រទេសកម្ពុជានោះទេចា៎បើទោះបីជាភាពជ្រុលនិយមនេះមានការកើតឡើងនៅក្នុងប្រទេសជាច្រើននៅលើពិភពលោកក្តីក្នុងនោះផងដែរសម្ដេចបានបញ្ជាក់ផងដែរថាភាពជ្រុលនិយមអាចកើតឡើងបាន ដោយសារតែប្រទេសមិនមានស្ថិរភាពនយោបាយហើយនឹងមានការរើសអើងក៏ដូចជាការគៀបសង្កត់ទៅលើផ្នែកសាសនាផងដែរក្នុងនោះផងដែរសម្ដេចបានថ្លែងបន្តថាត្រូវកណៈចាំងបានថ្មីឥស្លាមនៅកម្ពុជាទាំងអស់បាទត្រូវធ្វើការរៀបចំការរស់នៅរបស់បងប្អូនខ្មែរឥស្លាមឲ្យបានត្រឹមត្រូវកុំឲ្យមានការជ្រៀតជ្រែកពីផ្នែកខាងក្រៅដែលជាហេតុធ្វើឲ្យមានភាពជ្រុលនិយមកើតឡើងនៅក្នុងប្រទេសកម្ពុជាសម្ដេចក៏បានអំពាវនាវទៅដល់អង្គការសហគមន៍អ
ខ្មែរអ៊ីស្លាមទាំងអស់ដែលកំពុងតែសិក្សានៅកម្ពុជាបានបន្តការសិក្សានៅបរទេសផងដែរបាទចាអរគុណពិសិដ្ឋចង់ដឹងបន្តិចដែរថាពិធីនេះជាពិធីអ្វីជាក់ស្ដែងទៅពិធីអាហារស្រែកបួសខែរ៉ាម៉ាដងនេះព្រោះប្រជាជនខ្មែរមួយចំនួនប្រហែលជាមិនបានយល់ដឹងពីពិធីនេះទេចាបាទអរគុណពិធីអាហារបួសរ៉ាម៉ាដងនេះគឺតែងតែប្រារព្ធឡើងជារៀងរាល់ឆ្នាំមួយឆ្នាំធ្វើម្ដងក្នុងរយៈពេល1ខែ ហើយសម្រាប់នៅក្នុងឆ្នាំនេះគឺយើងបានចាប់ផ្ដើមឡើងកាលពីថ្ងៃទី17ខែមិថុនាបាទហើយនឹងត្រូវបញ្ចប់នៅចន្លោះថ្ងៃទី12ឬក៏ថ្ងៃ18ខែកក្កដាខាងមុខដែលមានរយៈពេល1ខែពេញតែម្ដងហើយអ្នកបួសត្រូវធ្វើការអត់អាហាររយៈពេល បួននេះគឺជាកតបកិច្ចទី4របស់សាសនាអ៊ីស្លាមដើម្បីជួយលាងជម្រះអំពើបាប ចតុស្នេហ៍ជនយើងទៅទស្សនានៅរឿងរ៉ាវមួយទៀតតកតងទៅនឹងពាណិជ្ជកម្មជាដៃគូរវាងប្រទេសថៃនិងប្រទេសកម្ពុជាកាលពីម្សិលមិញយើងបានជម្រាបជូនថាមានកិច្ចពិភាក្សារវាងអ្នកជំនួយមកពីប្រទេសថៃ